ឲ្យយើង Pharma Cambodia គឺជាក្រុមហ៊ុនដែលឈានមុខគេក្នុងការចែកចាយឱសថនៅកម្ពុជាក្រសួងសុខាភិបាលបានប្រកាសថាអ្នកដំណើរតាមនាវា Westerdam ដែលនៅសេសសល់ចំនួន781អ្នកនោះគ្មានឆ្លងរោគ COVID-19 ទេបាទបើតាមក្រសួងសុខាភិបាលនៃព្រះរាជាណាចក្រកម្ពុជានៅថ្ងៃនេះគឺបានចេញនៅសេចក្តីប្រកាសលទ្ធផលពិនិត្យសុខភាពលើអ្នកដំណើរតាមនាវា Westerdam ទាំងអស់ដែលនៅសេសសល់ចំនួន781អ្នកនៅឯរាជធានីភ្នំពេញនៅក្រុងព្រះសីហនុគឺគ្មានមេរោគកូវីដថ្មីដែលហៅថា COVID-19 នោះទេហើយពេលនេះភាគីពាក់ព័ន្ធទាំងអស់កំពុងតែសម្រួលឲ្យពួកគេដើម្បីចាក់ចេញទៅមាតុភូមិនិវត្តទៅតាមប្រទេសកំណើតរៀងៗខ្លួនតាមសេចក្តីប្រកាសរបស់ក្រសួងសុខាភិបាលបានបញ្ជាក់ថាសំណាក់អ្នកដំណើរតាមនាវាខ្នាតធំ Westerdam នៅឯខេត្តព្រះសីហនុនិងនៅឯរាជធានីភ្នំពេញចំនួន781អ្នកត្រូវបានធ្វើតេស្តទាំងអស់ដោយទទួលបាននូវលទ្ថផលអវិជ្ជមាន Virus Corona ថ្មីឬ COVID-19ស្ថានភាពសុខភាពទូទៅរបស់អ្នកដំណើរទាំងអស់មិនមានបញ្ហាអ្វីនោះទេគឺសុខភាពធម្មតាគ្មានអ្នកណាម្នាក់ដែលឡើងកម្ដៅខ្លួននោះឡើយគិតចាប់ពីថ្ងៃដដែលនោះគឺដែលបានចាក់ចេញពីទីក្រុងហុងកុងគឺរយៈពេល19ថ្ងៃហើយបើគិតមកត្រឹមថ្ងៃទី19ខែកុម្ភៈនេះនេះបើតាមកាលបរិច្ឆេទដែលនាវាមួយនេះបានមកដល់ក្រុងព្រះសីហនុបាទតាមលទ្ធផលក្រសួងសុខាភិបាលនិងមន្ទីរសុខាភិបាលខេត្តព្រះសីហនុកំពុងតែបំពេញកិច្ចការដោយសហការជាមួយនឹងស្ថាប័នពាក់ព័ន្ធជាតិនិងអន្តរជាតិក្នុងការសម្រួលឲ្យអ្នកដំណើរដែលនៅសេសសល់ទាំងអស់អាចបន្តដំណើរតាមជើងហោះហើរដើម្បីឆាប់បានវិលត្រឡប់ទៅជួបជុំក្រុមគ្រួសារប្រកបកិច្ចការងារប្រចាំថ្ងៃនៅឯប្រទេសកំណើតរៀងៗខ្លួន។